ចាសសូមជម្រាបសួរដល់បងប្អូនដែលជាអតិថិជនរបស់ Lethal Fashion ទាំងអស់គ្នាក៏ដូចជាបងប្អូនដែលតែងតែចូលចិត្តតាមដានជាមួយនឹងវីដេអូ live ពីខាង Lethal Fashion ចាសការ live បង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់អាចារ្យដែលចូលមកថ្មីថ្មីគឺសុទ្ធសឹងតែជាម៉ូដសម្លៀកបំពាក់ដែលយើងអាចស្លៀកចូលរួមក្នុងកម្មវិធីផ្សេងៗបានចាសសម្រាប់បងប្អូនដែលគាត់នឹងត្រៀមចូលក្នុងកម្មវិធីអាពាហ៍ពិពាហ៍ចាសឬក៏ដូចជាកម្មវិធីផ្សេងៗទៀតចាសព្រោះឥឡូវហ្នឹងគឺជាខែ1ចាក់ដល់រដូវការដែលដល់ពេលត្រូវចូលរួមក្នុងកម្មវិធីច្រើនចាព្រោះចាក់ដល់មង្គលការគេច្រើនហើយអញ្ចឹងសម្រាប់បងប្អូនឯកគាត់ចំណាយចង់ចំណាយទៅលើទឹកប្រាក់តិចចាដើម្បីទទួលបានជាមួយនឹងរ៉ូបដែលមានរាងសក្កណាត់គុណភាពល្អក៏ដូចជាចេញមកគឺបែបទាន់សម័យក្នុងឆ្នាំ2017និង2018នេះអាចតាមដានជាមួយនឹងវីដេអូ live របស់នាងខ្ញុំបានចាហើយថ្ងៃនេះមុននឹងធ្វើការ live បង្ហាញគឺដូចជម្រាបជូនរាល់ដងចឹងចាសម្រាប់អតិថិជន online ចាទាំងក្នុងប្រទេសនិងក្រៅប្រទេសចាដែលបងប្អូនទិញទំនិញនៅក្នុងហាង Lethal Fashion គឺអាច pay តាមរយៈ Visa Card និង Mastercard បានចាដែលសារតែយើងមានសហការជាមួយនឹងធនាគារ ABA ចឹងគឺបងអាច pay តាមរយៈ Visa Card និង Mastercard បានសម្រាប់សេវាកម្មដឹកជញ្ជូនដល់ក្រៅប្រទេសទាំងអស់គឺមានចំនួន5មានបារាំងកូរ៉េអាមេរិកអូស្ត្រាលីនិងប្រទេសសិង្ហបុរីចាហើយថ្ងៃនេះនាងខ្ញុំនឹងនាំមកនៅជាមួយនឹង promotion ពិសេសចាប៉ុន្តែគ្រាន់តែជាជម្រាបជូនទេចាអត់តាន់ធ្វើថ្ងៃហ្នឹងទេយើងធ្វើនៅថ្ងៃទី13 14និង15ចារយៈពេល3ថ្ងៃចាសម្រាប់អតិថិជនទាំងអស់ចាដែលគាត់អញ្ជើញមក shopping នៅក្នុងហាង Lethal Fashion ផ្ទាល់ចាហើយគាត់ទិញនៅនិយាយរួមទៅគឺយើងធ្វើ promotion ហ្នឹងគឺម៉ូតសពតដែលមាននៅក្នុងហាង Lethal Fashion បងបងទិញជាមួយនឹងសពតមួយណាក៏បានដែរគឺនឹងបានទទួលការបញ្ចុះតម្លៃ 35% មិនថាបងបងដែលគាត់មានកាត VIP ស្រាប់ក៏ដោយឬក៏គាត់អត់មានកាតក៏ដោយនិយាយទៅគឺយើងអត់ផ្ដោតទៅលើរឿងហ្នឹងទេឲ្យតើបងបងមិត្តរីដែលគាត់អញ្ជើញមកទិញចាទិញនៅជាមួយសពតណាមួយក៏បានដែរគឺនឹងទទួលបានការបញ្ចុះតម្លៃ 35% ចាពីខាង Lethal Fashion ចាហើយយើងធ្វើ promotion នេះគឺចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី15ចាអញ្ចឹងគឺ discount ច្រើនមែនតើចារាល់សពតដែលមាននៅក្នុងហាងអញ្ចឹងបងបងអាចអញ្ជើញមក shopping ផ្ទាល់បានណាតើតើអញ្ជើញមកដល់ហាងផ្ទាល់ចាទទួលបានការបញ្ចុះតម្លៃនេះចាចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងរ៉ូបចារ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញចាគឺមានម៉ូតបែបនេះចាឆែកឆែកហ្នឹងគឺឆែកក្បែរកន្លែងជង្គង់ហ្នឹងហើយប្រវែងរ៉ូបនេះគឺវែងចានេះនេះខ្ញុំពាក់ស្បែកជើងកែងគឺវាអត់វែងខ្លាំងទេវាមកឈរទេមកចេញចង់កែងវាជើងយើងណាហើយសម្រាប់ម៉ូតនេះគឺយើងអាចស្លៀកចូលរួមនៅក្នុងកម្មវិធីមង្គលការផ្សេងៗបានចាហើយសាច់កណាត់នេះគឺធានាជូនថាស្អាតតែម្ដងពីព្រោះយើងនាំចូលពីខាងប្រទេសថៃចាអញ្ចឹងទាំងម៉ូតទាំងអីគឺច្នៃចេញមកគឺត្រូវជាមួយនឹងសម័យកាលតែម្ដងចាអញ្ចឹងនេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងពណ៌ទៀតចាឥឡូវសូមមើល comment មួយសិនចាសូមមើល comment មួយសិនចា How much for this one ជាហើយសិចាជាហើយជាឲ្យបានឡាយបានបញ្ញាជាអង្គបញ្ញាបានមកឡាយវិញចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងតម្លៃក៏ដូចជាពណ៌ជូនចាសម្រាប់ម៉ូតដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងទាំងអស់គឺយើងមានចំនួន3 color សម្រាប់ជ្រើសចាសូមជម្រាបតម្លៃមុនសិនកុំឲ្យបងបងគាត់ថាងគ្រាន់សួរតម្លៃសោះមិនក៏យូរហ្មេះ
តម្លៃគឺ$49ចាសម្រាប់រ៉ូបដែលនេះខ្ញុំកំពុងតែស្លៀកបង្ហាញហ្នឹងគឺស្អាតខ្លាំងតែម្ដងចាតនីជូនមកមើលនៅខាងក្រៅគឺស្អាតជាងក្នុងវីដេអូឡាញទៀតអានេះដោយសារនេះខ្ញុំងើបពីឈឺហើយត្រូវនេះខ្ញុំបែកអាប់អត់កើទេចាគ្រាន់តែលាបក្រែមពណ៌រៀងព្រាលព្រាលបន្ថែមតន្តិចអានេះសម្រាប់បងប្អូនដែលគាត់ស្លៀកទៅ make up ទៅរួមកម្មវិធីគឺដឹងតែស្អាតទេគាត់ថានេះខ្ញុំងើបមករៀងស្លេកស្លាំងអញ្ចឹងស្លៀកមកគឺបងមើលតែធំកចោះក្រោមបានហើយមិនបាច់មើលមុខចាម៉ូតវាបែបហ្នឹងណាហើយតម្លៃ49តម្លៃនេះគឺយើងមានការបញ្ចុះតម្លៃជូន 20% ចាសម្រាប់អតិថិជនដែលគាត់មានកាតអញ្ចឹងបញ្ចុះឲ្យនៅសល់ត្រឹមតែ$39ពីកាក់តែប៉ុណ្ណោះចាអឺម៉ែហ្វ្រីសាយបងរ៉ូមនឹងយើងមានចាប់ពីទំហំ S ឡើងទៅចាចាចាមានសាយណាបងបងខ្វាន់ចាគឺមានសាយអត់ប្របាក់ដែរអើយគឺតនីជូនព្រោះបើថាប្របាក់នេះខ្ញុំជម្រាបជូននេះថាំងវាអត់សូវស្រួលដែរអញ្ចេះអត់សូវអីអញ្ចឹងណាចាអញ្ចឹងនេះគឺជាលេខកូដហើយនឹងតម្លៃចាលេខទូរស័ព្ទនៅខាងក្រោមហ្នឹងទាំងអស់គឺយើងមានចំនួន4ខ្សែចាបងបងណែគាត់មានចំណាប់អារម្មណ៍ចង់ធ្វើការកម្មង់អាចថតលេខកូដបានចាហើយសម្រាប់រូបនេះគឺយើងមានចាប់ពីសាយចាសាយ S ឡើងទៅចាគឺមិនមែន free size ទេចាយើងមានចាប់ពីទំហំ S និងទំហំ L នេះឆែកឆែកនៅឡែងនេះឆែកនៅកែមជកងណាចានេះនេះខ្ញុំបើកន្លែងឆែកទាំងឲ្យមើលទំហំដែលនេះខ្ញុំកំពុងតែស្លៀកហ្នឹងគឺទំហំ S ចានេះខ្ញុំស្លៀករៀងអាឡុងតិចតិចនេះអាឡុងតន្តិចទេប៉ុន្តែអាឡុងហ្នឹងសឹងថាមិនបាច់ចាំសារ៉េក៏បានដែរគាត់ថាបងបងគាត់គិតថារៀងអាឡុងដែលគាត់ខ្លួនទូចទូចរបៀបនេះខ្ញុំតែបើខ្លួនគេរៀងចាញ់មកសាយអេសគេរៀងមានសាច់តិចគឺពាក់ត្រូវហើយនេះដោយសារនេះខ្ញុំងើបពីឈឺទៅសរគីឡូថែមទៀតប្រហែលជាសល់46គីឡូឯងចាកំពស់ប្រហែល60-46អញ្ចឹងស្លៀកសាយអេសនេះគឺអាឡុងឡៃនេះមិនតិចទេប៉ុន្តែបើសិនជាស្លៀកមិនបាច់សារ៉េក៏បានដែរព្រោះវាអាឡុងតិចតិចមិនតិចសឹងថាមើលអត់ដឹងចាមានចាប់ពីទំហំ S M និងទំហំ L ចាមានពណ៌ red wine ចាពណ៌ក្រហមឈាមជ្រូកជាមួយនឹងពណ៌ pink នេះទៀតចាអញ្ចឹងបើបងបងគាត់មកឃើញជាមួយនឹងសាច់កណាត់វិញគឺដឹងតែស្រឡាញ់ហើយហើយពណ៌វិញខ្ញុំសូមដាក់បង្ហាញនៅលើខ្លួនជូនបន្តិចទៀតនឹងធ្វើការមើល comment បន្តចាអញ្ចឹងបងបងរស់រាន់ឡើងណាចំនួនម៉ូតគឺយើងមានកំណត់ចានេះពណ៌ red wine ហ្នឹងក៏ស្អាតដែរគឺគ្រាន់តែពណ៌វាចាញ់មករៀងឆោតប៉ុន្តែអត់រើសជាមួយនឹងសបល់ស្បែកទេអឺយើងស្លៀកចាញ់មកគឺជួយលើកស្បែកយើងឲ្យឃើញភ្លឺចាអញ្ចឹងពណ៌ទាំងអស់ហ្នឹងគឺអត់រើសជាមួយនឹងពណ៌សបល់ស្បែកទេបងបងដែលគាត់ស្រឡាញ់អាចធ្វើការកម្មង់បាននេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងលេខកូដជូនម្ដងទៀតណាចាចានេះគឺតម្លៃ49មានចាប់ពីទំហំ S M L មាន3ពណ៌ចាចាស្រឡាញ់ក្រហមអាចធ្វើការកម្មង់បានកឡូ48យកទំហំ S បានហើយចាកឡូ48គឺពាក់ចេញមកគឺដូចរូបកាត់ចឹងគឺអត់ចាំបាច់បន្ថែមបន្ថយទេគឺដូចរូបកាត់តែម្ដងព្រោះ1ម៉ែត្រ6គីឡូប៉ុណ្ណឹងខ្ញុំមិនគ្រាន់តែលើនេះខ្ញុំប្រហែលជា1គីឡូ2គីឡូអញ្ចឹងអាចធ្វើការកម្មង់យកជាមួយនឹងទំហំ S បាននេះរូបហ្នឹងមានម៉ាក់ក្នុងហាងឥឡូវហើយពណ៌អីគេខ្លះមានច្រើនអូនអត់មានកាតគឺបងអាចទិញតំណែងនៅក្នុងហាងហើយអស់ចាប់ពី50នឹងទទួលបានកាតមួយចាសម្រាប់ប្រើក្នុងហាងរយៈពេល1ឆ្នាំពេញភ្លាមៗនោះនឹងទទួលបានការបញ្ចុះតម្លៃ 20% តែម្ដងចាហើយឆែកវិញពណ៌ទឹកបិចមានម៉ានរូបអូនចាហើយពណ៌អីទៀតពណ៌អីទៀត
អពណ៌ឈាមជ្រូកមាន5ថើពណ៌ឈាមជ្រូកមាន5ពណ៌ទឹកបិចនៅបងស្លៀកនឹងមាន3ពណ៌ pink មាន1ចាអញ្ចឹងនេះខ្ញុំសូមជម្រាបអចំនួនហើយនឹងពណ៌ដែលមាននៅក្នុងហាងឥឡូវហ្នឹងណាព្រោះបងប្អូនគាត់ line មុនខ្ញុំហ្នឹងគឺភ្ញៀវខ្លះគាត់ខលមកកំងខ្លះហើយអញ្ចឹងនេះខ្ញុំជម្រាបម្ដងទៀតរ៉ូបហ្នឹងគឺយើងមានពណ៌ទឹកបិចនៅលើខ្លួននេះខ្ញុំហ្នឹងចាប់ពី S រហូតដល់ L ហ្នឹងនៅសល់តែ3រ៉ូបទេចាឲ្យពណ៌ក្រហមឈាមជ្រូកហ្នឹងនៅ5រ៉ូបពណ៌ផ្កាឈុកមានតែ1រ៉ូបគាត់ចាឲ្យរ៉ូបហ្នឹងចានេះរ៉ូបហ្នឹងគឺឆែករបៀបនេះម៉ូតខាងក្រោយអីចាចេញមកគឺថាស្អាតតែម្ដងចានិយាយទៅវាអត់មានញ៉ៃញ៉ៃទេម៉ូតនេះនេះខ្ញុំដាក់បង្ហាញឲ្យមើលខាងក្រោយណាចានេះម៉ូតខាងក្រោយចា56គីឡូអាចធ្វើការកំងជាមួយនឹងទំហំ L បានបង56 56បងអាចកំងជាមួយនឹងទំហំ L បានព្រោះយើងមានចាប់ពីទំហំ S M និងទំហំ L 68គីឡូប្រហែលជាស្លៀកអត់ត្រូវទេចាអធិស្ស្រ័យបងគីឡូ54ពាក់បានចាគីឡូ54ពាក់បានអាចធ្វើការកំងជាមួយនឹងទំហំ L បានណាចាប់ពីគីឡូ5ជាងឡើងចាឥឡូវសូមធ្វើការបន្តជាមួយនឹងម៉ូតបន្តមកទៀតចាជាម៉ូតថ្មីដូចគ្នាចានេះ Pink មាន XL អត់មាន XL ទេបងធំ L ទេណាបបកាឈុកយើងមានធំ L និយាយទៅរ៉ូបហ្នឹងមានធំ L ទាំងអស់ចាអត់មានដល់ XL ទេគ្រាន់ថាបកាឈុកឥឡូវហ្នឹងគឺនៅតែ size L ទេចាចាប្រម៉ូសិនគឺដូចនេះខ្ញុំជម្រាបជូនពីដាំងវីដេអូឡាញអញ្ចឹងចាសូមនិយាយពីប្រម៉ូសិនបន្តិចទៀតចាមុននឹងធ្វើការលើកបង្ហាញបន្តប្រម៉ូសិនហ្នឹងគឺចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី15ចាបងបងមិនរីទាំងអស់ចាដែលគាត់អញ្ជើញមកជាវចាសពេញនៅក្នុងហាងលេថាវ៉ាសិនចាទិញជាមួយនឹងសំពត់ណាមួយនិយាយរួមទៅគឺម៉ូសំពត់ទាំងអស់មិនថាសំពត់ brand សំពត់អីទេដែលមាននៅក្នុងហាងគឺនឹងទទួលបានការបញ្ចុះតម្លៃ 35% ចាគឺក្នុងរយៈពេល3ថ្ងៃចាយើងចាប់ផ្ដើមពីថ្ងៃទី13 14 15អញ្ចឹង3ថ្ងៃហ្នឹងបងបងដែលគាត់មានកាតក៏ដោយអត់មានការសមាជិកក៏ដោយចាទិញសំពត់ដែលមាននៅក្នុងហាងរាល់ម៉ូតសំពត់គឺនឹងទទួលបានការបញ្ចុះតម្លៃ 35% ក្នុងរយៈពេល3ថ្ងៃយើងចាប់ផ្ដើមធ្វើ promotion ចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី15ចាចាឥឡូវនេះសូមធ្វើការបង្ហាញជាមួយនឹងម៉ូតរ៉ូបចាអានេះយើងនាំចូលពីប្រទេសថៃដែរចាម៉ូតកអញ្ចឹងគឺមានក្របពាក់កម្មចាជុំវិញខ្សែរូបប្រកបនៅខាងក្រោយចាហើយម៉ូតនេះនៅពេលដែលស្លៀកហើយយើងដាក់ជាមួយនឹងខ្សែក្រវ៉ាត់ដូចតួសេកណាត់រ៉ូបអញ្ចឹងចាដាក់ហិតនៅចំឡៃនេះប្រវែងនៅលើក្បាលជង្គង់តែបន្តិចប៉ុណ្ណោះចាម៉ូតខាងមុខវិញគឺរបៀបនេះចាមានចំនួនតែមួយ color នេះទេចាសម្រាប់ម៉ូតដែលនេះខ្ញុំលើកបង្ហាញហ្នឹងចាម៉ូតខាងក្រោយគឺបែបនេះចាអញ្ចឹងសម្រាប់បងប្អូនឯកតឆ្លាញ់ជាមួយនឹងម៉ូតដែលនេះខ្ញុំកំពុងតែលើកបង្ហាញនេះអាចធ្វើការថតលេខកូដកំងបានជាម៉ូតដែលយើងទើបតែនាំចូលមកចាជាម៉ូតដែលមានសាច់ក្រណាត់ស្អាតចាតម្លៃ $23.75 បើចុះតម្លៃទៅលើ VIP card ហើយនៅសល់ $19 ចាសាយអឹមអឺសូមមើលខមមិនតិចសិនសាយអឹមតឹងងន់ប្រហែលជាមែនបើនិយាយពីសាយអឹមកឡោប្រហែលជាមែនពាក់ត្រូវវិញតោះឲ្យយើងបញ្ជាក់មួយកំពស់ដែរចាតោះតើបងបងគាត់
អឺដឹងពីកពស់វិញដែរចាតើទៅបច្ចៈជាមួយកពស់ថាកពស់ប៉ុណ្ណេះគីឡូប៉ុណ្ណេះទៅអាចនេះខ្ញុំអាចម៉ៃដឹងណាព្រោះអ្នកខ្លះគាត់មានកពស់ 1.5 ទេក៏អត់ខ្ពស់ទេចាអញ្ចឹងដូចថាអឺកីឡូគាត់អឺ53អញ្ចឹងប៉ុន្តែគាត់ 1.5 គាត់ស្លៀកជាមួយនឹងសាយអឹមអត់ត្រូវទេចាប៉ុន្តែបើសិនជាគាត់អឺកីឡូ53 5អីគាត់កពស់ចាប់ពី 1.6 អាហ្នឹងគាត់ស្លៀកជាមួយសាយអឹមត្រូវអញ្ចឹងកម្ពស់គឺតាក់តងជាមួយនឹងកឡូចាទើបអាចម៉ៃដឹងថាស្លៀកជាមួយនឹងទំហំអីគេចាទិញអស់$50នឹងទទួលបានកាតមួយសម្រាប់ប្រើក្នុងហាងរយៈពេល1ឆ្នាំពេញចាសូមមើលរបងស្លៀកបន្តិចរបដែលនេះខ្ញុំស្លៀកចាចាប់ចាបានណាចាំបន្តិចសិនចាអញ្ចឹងសម្រាប់បងបងដែលកំពុងតែតាមដានជាមួយនឹងវីដេអូឡាយចាចង់ធ្វើការកម្មងអីអាចកម្មងបានរបដែលនេះខ្ញុំស្លៀកបាហាញហ្នឹងគឺមាន3ពណ៌ចាមានពណ៌ទឹកបិចកម៉ៅមានពណ៌ក្រហមឈាមឈូកចានេះក្រហមឈាមឈូកចាហើយមួយទៀតគឺពណ៌ផ្កាឈូកចានេះយើងមានទាំងអស់គឺមាន3ទំហំមានចាប់ពីទំហំ S M និងទំហំ L ប៉ុន្តែពណ៌ផ្កាឈូកឥឡូវនៅទៅទំហំ L តែមួយគត់ពណ៌ទឹកបិចយើងមានចាប់ពី SM មានតែ3រូបទេពណ៌ឈាមជ្រូកគឺមានចំនួន5រូបអញ្ចឹងជម្រាបឲ្យហើយទាំងអស់ហ្នឹងរូប3ពណ៌ហ្នឹងគឺមាននៅសល់តែ9រូបទេដែលមាននៅក្នុងហាង Little Fashion អញ្ចឹងបងបងណែគាត់ឆ្លាញ់ជាមួយនឹងម៉ូដណាមួយហើយចារស់រាន់ខលមកកំងភ្លាមៗបានចាកុំចាំបាច់កឹតយូរអីរូបហ្នឹងប្រវែងស្លៀកចេញមកគឺបែបនេះទុករូបនេះសិនចាចានេះខ្ញុំអត់មានជីបអីទេចាហើយនេះខ្ញុំស្លៀកនេះគឺរៀងអាឡុងបន្តិចនេះបងបងឃើញនេះខ្ញុំទាញដៃហ៎ចាអាឡុងហ្នឹងមិនមែនថាអត់យើងអត់ស្លៀកបានទេស្លៀកបានគាត់យើងស្លៀកឡាយនេះបើសិនជានេះខ្ញុំស្លៀកទៅកម្មវិធីវិញគាត់នេះខ្ញុំឲ្យជាងបន្ថែមបន្ថយតិចដែរព្រោះអត់ចេះស្លៀកអាឡុងចឹងហ៎ស្លៀកធ្វើម៉េចឲ្យសេរីចេញមកមកត្រូវមួយចង្កេះតែដោយសារចង្កេះនេះខ្ញុំទួយឲ្យស្រក់កឡូសល់ទៅ46ចឹងណាចឹងទៅស្លៀកមករៀងអាឡុងតែបងបងតែគាត់ស្លៀកជាមួយនឹងសាច់អេសកឡូ47 48អីមិនបាច់ចាំសេរីស្លៀកមកគឺដើរតែហប់តែម្ដងចាចឹងសូមធ្វើការបង្ហាញជាមួយនឹងលេខកូដនេះជូនម្ដងទៀតចាតម្លៃ$49បញ្ចុះទៅលើ VIP card ហើយនៅសល់$39 2កាក55គីឡូ 1.58 អាចធ្វើការកម្ងជាមួយនឹងទំហំអឺបានបង58អឺ55គីឡូ 1.58 អាចធ្វើការកម្ងជាមួយនឹងអឺបានកពស់ 1.66 គីឡូ 52ធ្វើការកម្ងជាមួយនឹងអឺ 1.56 គីឡូ 52 52លើបងតា4គីឡូឯតែគាត់ខ្ពស់ហ្នឹង 1.66 យកកម្ងតាសាច់អេសក៏បានដែរណោះកម្ងតាអេសបានឯបងគីឡូអឺគីឡូ52 1.66 ខ្ពស់ហ៎ខ្ពស់ខ្លាំងចាកម្ងធ្វើសាច់អេសបានឯអនឆាលេខកោតនេះ1មើ251 346កពស់ 1.62 គីឡូ 51អាចធ្វើការកម្ងជាមួយនឹងសាយអេសបានបង 1.65 គីឡូ 47ក៏ធ្វើការកម្ងជាមួយនឹងសាយអេសដែរចា
មេចាបងដែលគាត់កំបិលលេខកូនមាញ់ហ្នឹងគឺយើងមានទំហំ S M និងទំហំ L មានប៉ុន្មានពណ៌មានតែមួយពណ៌ទេបងតែមានទំហំ S M L អ្នកឡាយស្រកកឡោរហូតព្រោះអ្នកឡាយញ៉ាំអីពលចំណីញ៉ាំផ្ដេះផ្ដាស់គ្រាន់តែញ៉ាំក្ដាមប្រៃអស់តែ2 3ជើងសោះហ្នឹងពលដែរចាកឡោ50បងម៉ៃម៉ៃអង់ជែលចាធ្វើការកំងជាមួយនឹងសាយ S បានទេបងអឺបងកំកាត់យូប៉ែហ៎រោមនៅលើខ្លួននេះខ្ញុំនឹងមានតែ9រោបទេ3 3ពណ៌ហ្នឹងយើងបោកចូលគ្នាមានតែ9រោបទេអត់មានច្រើនទេចាចាគឺដឹកជញ្ជូនហ្វ្រីអត់មានកាត់ថ្លៃសេវាកម្មដឹកជញ្ជូនទេចាឥឡូវសូមផ្អាកមើលខមមិនបន្តិចសិនចាសូមធ្វើការបង្ហាញជាមួយនឹងមកបន្តទៀតចាជាមួយនឹងរ៉ូបដែលនេះខ្ញុំកំពុងតែលើកបង្ហាញហ្នឹងគឺស្លៀកចេញមកសម្ដែងស្មារបៀបនេះចាហើយប្រវែងវិញគឺវាវែងជាងរ៉ូបដែលនេះខ្ញុំស្លៀកបង្ហាញមកបន្តិចយើងមានទាំងអស់គឺមានពណ៌ទឹកប្រាក់ពណ៌ផ្កាឈូកពណ៌ទឹកបិកកម៉ៅនិងពណ៌ក្រហមឈាមឈូកចាមានដល់ទៅ4ពណ៌សម្រាប់ធ្វើការជ្រើសរើសជារ៉ូបដែលយើងនាំចូលពីខាងប្រទេសថៃផងដែរចានេះសតរ៉ូបចេញមកគឺសាច់កណាត់អីគឺចាញ់មកគឺដឹងតែស្អាតតែម្ដងចាតនីថាស្អាតនឹងពេញចិត្តតែម្ដងចាម៉ូតហ្នឹងគឺបែបហ្នឹងសូមបង្ហាញពណ៌ទី1ចាពណ៌ទី2គឺពណ៌ទឹកបិចកម៉ៅចាហើយម៉ូតទៀតកេះអីគឺរបៀបហ្នឹងអមួយទៀតចាមួយទៀតគឺចាមួយទៀតគឺពណ៌ក្រហមឈាមជ្រូកចានៅមួយពណ៌ទៀតគឺពណ៌ទឹកប្រាក់នេះខ្ញុំនឹងធ្វើការបង្ហាញជាមួយនឹងពណ៌ជូនណាចាំបន្តិចសិនចាសូមបង្ហាញជាមួយនឹងពណ៌ហើយចាំបង្ហាញជាមួយនឹងតម្លៃតាមក្រោយចាមិញបង្ហាញបាន3ពណ៌ឥឡូវសល់មួយពណ៌ទៀតគឺពណ៌ទឹកប្រាក់ចាអញ្ចឹងរ៉ូបហ្នឹងគឺស្លៀកចូលរួមក្នុងកម្មវិធីមង្គលការចាចំណាយលុយអស់តិចអត់ចាំបាច់អស់ថ្លៃឈ្នួលពួកឈ្នួលកាតសុទ្ធតែ100ជាងចាហើយយើងពាក់ញ៉ាំកាតែម្ដងពីរដងយើងលែងពាក់អីស្រីស្រីគ្នាយើងឡើយអស់ហើយចាមិនថាបងបងមិនថានាងខ្ញុំឯងគឺដូចគ្នាចាតម្លៃម៉ូតនេះគឺ42ដុល្លារតែប៉ុណ្ណោះចាបញ្ចុះតម្លៃឲ្យនៅសល់33ដុល្លារបងបងអ្នកគាត់ផេតាម App Pay ក៏នឹងទទួលបានការបញ្ចុះតម្លៃ 30% ចាអត់មានទាំង App Pay អត់មានទាំងកាតសមាជិកទេអាចទិញទំនិញនៅក្នុងហាងឲ្យអស់ចាប់ពី50ដុល្លារនឹងទទួលបានកាតមួយចាសម្រាប់ប្រើក្នុងហាងរយៈពេល1ឆ្នាំពេញភ្លាមៗនោះនឹងទទួលបានការបញ្ចុះតម្លៃ 20% ផងដែរការសមាជិកគឺយើងអាចប្រើក្នុងហាងនៅថ្ងៃខួបកំណើតបាន 30% discount ចាសូមមើល comment តិចសិន40គីឡូកពស់1ម៉ែត្រ40គីឡូគាត់កពស់1ម៉ែត្រ40តកំងជាមួយនឹងទំហំអេសបងប៉ុន្តែបើសិនជាពាក់ចេញមករៀងតើឬក៏អីតិចតួចអីបងអាចយកឲ្យជាងសេរីបន្ថែមបានណារូបរាងនឹងខ្ញុំនេះខ្ញុំកំពុងតែស្លៀកហ្នឹងគឺតម្លៃ49ដុល្លារចាបញ្ចុះឲ្យនៅសល់39ដុល្លារជាងគីឡូ54កពស់1ម៉ែត្រ66អាចធ្វើការកំងជាមួយនឹងទំហំ M បានចាអឺខ្ញុំកំងចាសម្រាប់បងសូវែលចាដែលគាត់ខមមិនលេខកូដហ្នឹងថាឲ្យយកពណ៌ឈាមជ្រូកខ្សែ L ហ្នឹងខាងក្រុមការងារនឹងធ្វើការដាក់កំងជូនបងភ្លាមភ្លាមណាអឺសូមមើលខមមិននេះអន់តិចមុនហ្នឹងអត់បានខមមិន
1.62 គីឡូ53កំងជាមួយនឹងទំហំ S ខាងក្រោយរោបដូចនេះខ្ញុំកំពុងតពាក់បហាញខាងក្រោយគឺម៉ូធម្មតាបែបនេះចាសុំមើលប្រវែងឲ្យមើលប្រវែងតិចសិនចានេះឆៃឆៃនៅឡើយនេះចាអរនេះខ្ញុំឈរបើចាំធ្វើជើងឯណាហើយពាក់បើជើងកាយនេះខ្ញុំអត់ដល់មកទឹកទេតែខ្ពស់តន្តិចទេអានេះខ្ញុំឈរវាសម្រងវាវាចេញមកលយអាខាងមុខស្បែកជើងចាហើយឆែកវិញគឺឆែកមកចាហៀងទេមកខាងក្រោយចាខាងក្រោយគឺបែបនេះអរនេះខ្ញុំពាក់ហ្នឹងរៀងលងកន្លែងនេះតិចតិចនេះខ្ញុំទៀងឯមើលអញ្ចឹងគឺរៀងលងដោយសារនេះខ្ញុំស្រកកឡោចារៀងស្គមទៅពេលញ៉ាំអីពលហ្នឹងហ្មងថ្ងៃហ្នឹងបានឡាយជូនហ្នឹងគឺស្រកកឡោចាពេលអញ្ចឹងហត់ទៅស្គមទៅអញ្ចឹងបងបងគាត់មិនបាច់ចាំសេរីទេបងបងឯងគាត់មានកឡោ48 47អីហ្នឹងណាស្លៀកមកគឺដឹងតែត្រូវម៉ាច់តែម្ដងចាមានពណ៌ឈាមជ្រូកសុំបរិຫານជាមួយនឹងពណ៌រ៉ូបដែលនេះខ្ញុំស្លៀកបរិຫານជូនបងបងសិនមុននឹងធ្វើការបរិຫານបន្តទៀតអញ្ចឹងបងបងឯងគាត់រងចាំមើលមុខផ្សេងសូមអធិស្ស្រ័យណាចាមានពណ៌ផ្លាទីនចានេះពណ៌ផ្កាឈូកហ្នឹងហើយពណ៌ផ្លាទីនហ្នឹងព្រោះវាអាសាច់ហ្នឹងពណ៌ផ្កាឈូកវាលើវាបៃផ្លាទីនហ្នឹងគឺស្អាតចាមានពណ៌ទឹកបិចកម៉ៅនៅលើខ្លួននេះខ្ញុំហើយនឹងពណ៌ឈាមឈូកអញ្ចឹងរ៉ូបហ្នឹងសូមបញ្ជាក់ម្ដងទៀតនៅសល់តែ9រ៉ូបទេ3ពណ៌ហ្នឹងពណ៌ផ្កាឈូកមានតែ size L មួយទេពណ៌ទឹកបិចដូចនេះខ្ញុំមានតែ3រ៉ូបទេពណ៌ឈាមឈូកមាន5រ៉ូបអញ្ចឹងបងបងបើអត់រស់រាន់កំងទេគឺអស់ហើយចាចាសសូមបរិຫານជាមួយនឹងមួយម៉ូទៀតមុននឹងធ្វើការមើល comment បន្តចាសូមបរិຫານជាមួយនឹងរ៉ូបនេះយើងអាចឆ្លៀកធម្មតាបានពាក់ចូលរួមក្នុងការវិធីខូកណែតអីបានទៀតចាមានទាំងអស់គឺមានចំនួន2ពណ៌អានេះមានពណ៌ក្រហមឈាមឈូកកម្ដៅយើងហៅថាបៃក្រប7ហើយលាយជាមួយនឹងម្ភៃសសពណ៌កាឈូកយើងពាក់សម្ញស្មាបែបនេះក៏បានយើងពាក់លើករបៀបនេះក៏បានចាមានពណ៌ប្រផេះមួយទៀតនេះខ្ញុំសូមធ្វើការបរិຫານជាមួយនឹងពណ៌ប្រផេះជូនចាមុននឹងធ្វើការមើល comment បន្តសូមធ្វើការបរិຫານជាមួយនឹងម៉ូតនេះជូនសិនចាមានពណ៌នេះមួយទៀតតាចាទាំងអស់គឺមាន2ពណ៌ហ្នឹងហើយយើងមានចាប់ពីទំហំ S ឡើងទៅនិយាយរួមទៅរ៉ូបនេះខ្ញុំឡាយឥឡូវហ្នឹងគឺមានចាប់ពីទំហំ S ឡើងទៅមិនមែនទំហំ free size ទេចាព្រោះរ៉ូបយើងយកមកល្អល្អចាអញ្ចឹងគឺមានទំហំតម្លៃ32ចាបញ្ចុះឲ្យនៅសម $25 6កាក់គីឡូ53 1.62 អាចធ្វើការកំងជាមួយនឹងទំហំ S បានចារ៉ូបដែលនេះខ្ញុំស្លៀកបរិຫານគឺតម្លៃ49ដុល្លារ50គីឡូ1.50អាចធ្វើការកំងជាមួយនឹងទំហំ M បានប៉ុន្តែបើគាត់50គីឡូមែនប៉ុន្តែចង្កេះគាត់អត់សូវធំអាចធ្វើការកំងជាមួយនឹងទំហំ S ក៏បានដែរអាហ្នឹងគឺយើងនិយាយទៅប្រវាព្រោះថាតើតើនេះចង្កេះដែរហ៎ចាព្រោះអ្នកខ្លះគាត់ចង្កេះតូចប៉ុន្តែគាត់តកៀកធំចាចង់មើលរោមញ៉ាំការពណ៌ប្រាក់រោមញ៉ាំការពណ៌ប្រាក់មួយណាដែរបងគាត់អាចបញ្ចប់វីដេអូឡាយដែលនេះខ្ញុំបញ្ចប់ហ្នឹងបងអាចមើលសារឡើងវិញបានណាព្រោះនេះខ្ញុំបង្ហាញហ្នឹងមានពណ៌ទឹកប្រាក់ដែរចាអឺសាច់រោមដែលនេះខ្ញុំឡាយបង្ហាញនេះសាច់របៀបពួកថៃពេអាបងនេះសាច់របៀបនេះនេះខ្ញុំមកចិត្តកាមេរ៉ាអានេះមិនមែនសាច់ស្ដើងទេសាច់គេសាច់ស្អាតតែម្ដងប្រភេទសាច់ម៉ាក់ណាចាចំណាំពួកថៃចូលរួមក្នុងកម្មវិធីមង្គលការអីគេពាក់ទៅរបៀបហ្នឹងឯងចាក
ក្លោ47 1ម៉ែត្រ43អាចធ្វើការកម្មងជាមួយនឹងទំហំ S ក៏បានដែរចា៎អឺនេះខ្ញុំសូមផ្អាក់ comment បន្តិចសិនចង់ជម្រាបជូនថាបងបងបើសិនជាអត់ច្បាស់ជាមួយនឹង comment ទេបងអាចថតលេខកូដនៅមកដែលបងចង់បានហ្នឹងបន្ទាប់មកចាំ inbox មកក្នុង page Little Fashion ក៏បានដែរមានខាងក្រុមការងារយើងខ្ញុំក៏រងចាំឆ្លើយនៅសំណួររបស់បងដែលបងអត់ដឹងកន្លោនេះនេះខ្ញុំគ្រាន់តែឆ្លើយធូរហេប៉ុន្តែអ្វីដែលប៉ັດប្រកបនោះគឺបងបងខាងផ្នែក online ចាក្រុមការងារផ្នែក online យើងខ្ញុំគាត់ជាអ្នកបន្ថែមម្ដងទៀតនេះគ្រាន់តែនេះខ្ញុំជម្រាបធូរថាគួរយកទំហំណាទំហំណីប៉ុន្តែនៅពេលដែលបងកំបងមែនតែនគឺគាត់នឹងសួរបច្ចៈពីកពស់ហើយនឹងកឡោបងម្ដងទៀតអញ្ចឹងបើបងឲ្យឡើយតែសួរកឡោហើយនឹងកពស់អត់រស់រានធ្វើការកំបងលេខកូដសែនលេខកូដចូលក្នុងនេះជាមួយលេខទូរស័ព្ទទេឬក៏ឆាត inbox ជាមួយនឹងលេខកូដហើយនឹងលេខទូរស័ព្ទទេរូបនឹងគឺអាចអស់បានព្រោះចំនួនគឺអត់ដល់10រូបទេចា៎សម្រាប់បងដារីនចាបងតេញហើយហីបងហ៎ចាឥឡូវនេះខ្ញុំសូមបន្តទៅម៉ូតផ្សេងទៀតណាចាឥឡូវហ្នឹងគឺជាមួយនឹងម៉ូតនេះចាម៉ូតនេះគឺយើងមានចាប់ពីទំហំ S ឡើងទៅដូចគ្នាជាម៉ូតប្រភេទសាច់ក្រណាត់ប៉ាអាចស្លៀកធម្មតាក៏បានចូលរួមក្នុងការវិធីក៏បានមានពណ៌ខ្មៅតំណប់ជាមួយនឹងពណ៌សាច់មួយទៀតគឺពណ៌ទឹកប៊ិចតំណប់ជាមួយនឹងពណ៌សាច់ដូចគ្នាហើយមួយ color ទៀតហ្នឹងគឺពណ៌អានេះមាន3ពណ៌អូនេះចាមានពណ៌ទឹកប្រាក់ចារោមនេះគឺចូលមកថ្ងៃហ្នឹងដូចគ្នាចាកឡោ52 1.60 អឺបើសិនជាបងកឡោ52តែចកេះបងស្លៀករដងបងធ្លាប់ទិញជាមួយនឹងខ្សែគីគេដែរបងអ្នកខ្លះកឡោ52តែចកេះគាត់ទូចទេណាគាត់ពាក់មួយខ្សែអេសហេប៉ុន្តែអ្នកខ្លះគាត់គាត់កឡោ52ដែរប៉ុន្តែតាគីគាត់អត់សូវធំហ្មងតែគាត់ធំមកកណាត់លើអញ្ចឹងប្រហែលនេះខ្ញុំជម្រាបជូនពេលខ្លះគឺអាស្រ័យទៅលើកន្លែងចកេះនេះចាអញ្ចឹងបងបងរដងកឡោ52ហ្នឹងពាក់មួយចកេះណាដែរចាអានេះគឺមានពណ៌ទឹកប្រាក់ពណ៌ទឹកប៊ិចជាមួយនឹងពណ៌ខ្មៅចាជារូបដែលទៅបញ្ចូលមកថ្មីចាអញ្ចឹងសម្រាប់បងបងដែលគាត់ឆ្លាញ់អាចធ្វើការកំងជាមួយនឹងខ្ញុំបានចាប្រវែងនៅពេលដែលយើងស្លៀកឡើងនៅលើខ្លួនអាប៉ាក់ហ្នឹងគឺគ្របក្បាលចង្គង់ចានេះកន្លែងប៉ាក់ខាងក្រោមហ្នឹងអញ្ចឹងសូមធ្វើការបង្ហាញលេខកូដជូនតែម្ដងអូចកេះ30បងកឡោ52មិនបងស្លៀកដល់ចកេះ30ចឹងយ៉ាងច្រើនសាយអឹមអស់ហើយបងអឺចាំបន្តិចសិននេះខ្ញុំបញ្ជាក់ណាខ្លាចបងបងខ្លះគាត់យល់ច្រឡំអឺអញ្ចេះហ่ะបងអញ្ចេះវិញចកេះនៅចំកន្លែងផ្សិតនេះហ่ะនេះចកេះនៅកន្លែងនេះកន្លែងនេះតាគីអីណាបងនេះខ្ញុំខ្លាចបងស្លៀកខោស្លៀកអីរាល់ដងស្លៀកមិនចកេះលើក៏ស្លៀកត្រឹមនេះហ่ะអាហ្នឹងគឺដឹងតែចកេះធំហើយប៉ុន្តែចកេះគេបដោតទៅលើកន្លែងនេះមកវងនៅកន្លែងផ្សិតហ្នឹងហើយលើផ្សិតមកចង់កញ្ចក់ហ្នឹងអាកន្លែងនេះចកេះហេព្រោះខ្ញុំមានពួកម៉ាក់មួយគាត់យល់ច្រឡំដូចគ្នាពេលខ្លះ
គាត់កាឡូ5ជាងឯងគាត់ពាក់តែសាយអឹមទេប៉ុន្តែគាត់ថាចកេះអញស្លៀកលេខ30ហ៎30ណាតាមប៉ាត់គាត់អត់ដឹងថាចកេះនឹងឡើងហ្នឹងឯងគាត់នេះចកេះគាត់ស្លៀកខោអត់ដឹងគាត់ថាហ្នឹងឯងចកេះតាមប៉ាត់អាហ្នឹងមិនមែនចកេះទេចាចកេះមែនតើនៅកន្លែងនេះខ្ញុំច្អល់បរិហាហ្នឹងអញ្ចឹងរ៉ូបដែលគេជីបនីមួយនីមួយហ្នឹងគឺជីបកន្លែងហ្នឹងឯងគេបដោតទៅលើចកេះដូចនេះខ្ញុំថានេះខ្ញុំចកេះ23ហ៎បើនេះខ្ញុំស្លៀកខោវិញសាយ S 26នេះខ្ញុំស្លៀកត្រូវនេះព្រោះខោយើងស្លៀកត្រឹមនេះឯងប៉ុន្តែចកេះនៅកន្លែងនេះចកេះទូចាចាទូទៅស្លៀកសាយ R អញ្ចឹងបងកំងសាយ R ក៏បានដែរបងប៉ុន្តែចាំឲ្យខាងក្រុមការងារគាត់ជួយពិភាក្សាមួយបងទៅថាគួរដាក់ L ឬក៏ដាក់ M ដើម្បីបានពិភាក្សាមួយគ្នាទៅដើម្បីឲ្យបងប្រកាសនៅក្នុងចិត្តចាឲ្យយោបល់គ្នាម្នាក់បន្តិចម្នាក់បន្តិចចាសុំលេខកោរូបដែលនេះខ្ញុំស្លៀកបរិហាងរួនធ្វើការកំងឡើងមានចំនួនទៅ9រូបទេហ่าឥឡូវនេះខ្ញុំឆោឡាយរាយរាប់ច្រើនហ្នឹងអត់ដឹងថាគេកំងជាមួយនឹងទំហំអីខ្លះទេអញ្ចឹងបងបងអាចធ្វើការរួនរាន់ខលមកកំងបានណាចាមិនបាច់ចាំខមមិនលេខកូដក្នុងលេខទូរស័ព្ទក៏បានដែរចានេះអខលមកកំងភ្លាមៗមកក៏បានដែរចាព្រោះបរងចាំនេះព្រោះចំនួនរូបយើងក៏មានតិចចាអញ្ចឹងប្រហែលជាអាចអស់នៅទំហំណាមួយដែលបងចង់បានលេខទូរស័ព្ទនៅខាងក្រោមនឹងមានស្រាច់4ខ្សែចាចាអឺចអឺតម្លៃ49បញ្ចុះឲ្យនៅសល់39 2កាក់រមនេះនេះខ្ញុំជឿជាក់ថាបងទិញទៅគឺដឹងតែស្រឡាញ់ហីព្រោះបើឲ្យគេកាន់ក៏អត់មានតម្លៃប៉ុណ្ណឹងដែរគ្រាន់តែឈ្នួលរោប1.100បាតឯចានេះរោបធម្មតាផងនៅទិញនៅកឹតសាច់កណាត់កឹតអីអត់មានតម្លៃប៉ុណ្ណឹងឯងពេលខ្លះអឺនេះខ្ញុំទៅកម្មវិធីគេបើថាទៅកម្មវិធីរៀងធំខ្លាំងទៅនេះខ្ញុំកាត់តែចំណាយលុយ100ជាងគ្រាន់តែឈ្នួលតែនៅសាច់កណាត់ផ្សេងទៀតអញ្ចឹងគ្រាន់រោបមួយអស់700បាតឯចាប៉ុន្តែពេលខ្លះយើងអាសាមានកម្មវិធីអញ្ចឹងគួរតែចំណាយលុយទៅលើរោបណាដែលយើងចំណាយលុយតិចឲ្យបានពាក់ស្អាតដូចគ្នាអញ្ចឹងពាក់ម្ដងពីរដងគឺឈប់ពេកឲ្យចង់កាត់តម្លៃប្រមាណ100ក៏ពាក់អត់បានច្រើនដងដែរព្រោះបងបងមន្ត្រីជាមួយនឹងខ្ញុំក៏ដូចគ្នានេះខ្ញុំជឿជាក់អញ្ចឹងតែម្ដងអត់អាចរោបមួយពាក់5 6ដងបានទេគឺអត់អាចទេចាPlease show the pink color you wear. ចាបានណាចាំបន្តិចសិនថ្ងៃនេះ live យូរម្លេះថ្ងៃនឹង live 7:04 ដោយសារតចាំ live រូបថ្មីហ៎ចាដល់ពេលរូបថ្មីហ្នឹងពេល live ហ្នឹងគេអត់ទាន់បញ្ចូលរូបភាពទេតែត្រូវប្រញាប់យកមក live សិនហក់ដងតម៉ោង3កន្លះហេដូច្នេះទើបចាំគេធ្វើឲ្យរៀងយូរបន្តិចចាចានេះអានេះរៀងធំនៅសារនេះ size L ធំធំខ្លាំងណាចានេះ size L គ្រាន់តែលើកឲ្យមើល color សិនទៅបានឯចានេះនេះខ្ញុំឧទាហរណ៍ថាយើងដាក់រៀងនេះខ្ញុំប៉ុននេះណាចាគ្រាន់នេះ size L វារៀងធំចាអញ្ចឹងនេះខ្ញុំលើកពណ៌កាឈូកឲ្យបងមើលណាចាវាមានពណ៌ឈាមជ្រូកមួយទៀតឥឡូវសូមធ្វើការលើកបរិហារជាមួយនឹងរោបសម្ងាត់ស្មាមុននឹងបន្តិចសិនមាន2000នេះចាបងអាចមើលម្ដងទៀតបានខាងក្រោយឆែកបានបន្តិចទេថ្ងៃហ្នឹងរៀងឡាយយូរដោយសារតែចាំឡាយម៉ូដថ្មីចាបើសិនជាឡាយលឿនជាងហ្នឹងដឹងតែបងបងអត់បានចូលមើលទៀតទេយ៉ាងច្រើន80 view ហេព្រោះម៉ូដតដែរតដែរអស់អារម្មណ៍ចង់មើលចាមាន2000ហ្នឹងចាសូមមើល comment មួយទៀតសិនចាមុនធ្វើការបង្ហាញបន្តជាមួយម៉ូដថ្មីតម្លៃ49ចាមានសាយ S M និង L ពណ៌ស្វាយអត់មានពណ៌ស្វាយផងបងចង់សួរពីម៉ូតមួយណាដែរពណ៌ស្វាយហ្នឹង Pink Gold
ក៏ចង់សួរពីមុខមួយណាដែរចាសួស្ដីបងចាអរອບនេះខ្ញុំ live ទាំងអស់ហ្នឹងអត់មានពណ៌ស្វាយទេណាបងបងជួយហៅដឹកថាមុតពណ៌អីគេម្ដងទៀតព្រោះរອບទាំងអស់ហ្នឹងអត់មានពណ៌ស្វាយទេចាចាឥឡូវសូមបន្តជាមួយនឹងម៉ូតមួយទៀតគឺម៉ូតនេះចាវែងដូចគ្នាជាប្រភេទអឺរ៉ូប្រេនចាអឺពាក់ចេញមកគឺមានរាងបែបនេះហើយវែងចាគឺពាក់ចេញមកគឺវែងស្មើនឹងកម្រាលព្រំតែម្ដងចាចាមានពីរពណ៌មានពណ៌ផ្កាឈូកជាមួយនឹងពណ៌ yellow ចានេះចឹងបងបងនេះគាត់ឆ្លាញ់ជាមួយនឹងម៉ូតនេះអាចធ្វើការថតអីកូនកំងជាមួយនឹងខ្ញុំបានណានេះខ្ញុំសូមឡាយបន្តទៅរៀងលឿនបន្តិចហីព្រោះមុនហ្នឹងយើងឥឡូវតើបកក្រោយរៀងយូរដែរចាចិត្តដល់បងប្អូនបងប្អូនគាត់ឡាយជាមួយនឹងម៉ូតកាអាវទៀតហើយចាចាម៉ូតនេះគឺមានតម្លៃ$38ចាពណ៌ដែលនេះខ្ញុំឆ្លៀកបង្ហាញនៅលើខ្លួនគឺពណ៌ទឹកបិចកម៉ៅចាតម្លៃ$49បញ្ចុះឲ្យនៅសល់$39ពីកាក់បញ្ចុះទៅលើ VIP card ណាចាបងចាដឹកដូចគ្នាចាចាអឺចិត្តអស់ហើយចាឥឡូវសល់មួយម៉ូតទៀតចាអឺម៉ូតនេះអីយ៉ាម៉ូតនេះគឺមានតែមួយពណ៌ទេចាប្រភេទអឺរ៉ូប៉ាខ្សែដៃទូចាយើងអាចចូលរួមក្នុងកម្មវិធីក៏បានស្លៀកជាលក្ខណៈញ៉ាំអី dinner ក៏បានអឺប្របែងស្លៀកចូលខ្លួនគឺប្របែងធំកជើងចាហើយមានតែមួយពណ៌ហ្នឹងទេចាអញ្ចឹងបងបងនេះគាត់ឆ្លាញ់អាចធ្វើការរុះរាន់កំងបានទាំងអស់គ្នាចាសក្កណៈគឺចេញមកគឺធានាជូនថាស្អាតចាដូចក្នុងវីដេអូ online អញ្ចឹងព្រោះនេះគឺជាប្រភេទ Euro brand ចាអញ្ចឹងគឺស្អាតតែម្ដងអញ្ចឹងសូមបង្ហាញជាមួយនឹងលេខកូដជូនចាម៉ូតនេះគឺមានតម្លៃ30ចាបញ្ចុះតម្លៃទៅលើ VIP card ហើយនៅសល់$24ចាចាហើយសម្រាប់បងបងដែលកំពុងតែតាមដានជាមួយនឹងវីដេអូ live ពីខាង Pelletor Watson នៅលើនេះចាបងបងដែលគាត់ទើបតែចូលមកអត់ទាន់ដឹងនៅប្រម៉ូសិនតែនេះខ្ញុំបានសរសេរនៅលើ caption វីដេអូ live ហ្នឹងណាចាដែលនេះខ្ញុំបានតាក់ថាជម្រាបជូននៅប្រម៉ូសិនពិសេសចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី15ចាប្រម៉ូសិនហ្នឹងគឺប្រម៉ូសិនអីគេចាគឺប្រម៉ូសិនបែបនេះប្រម៉ូសិនដែលបងបងមនារីទាំងអស់បាយថាបងបងនារីបងបងបរោះដូចគ្នាតែគាត់ត្រូវទិញស្អីស្អីឲ្យសង្សាគាត់ទិញឲ្យភរិយាអញ្ចឹងណារាល់សម្ពុតដែលមាននៅក្នុងហាង Lethal Fashion ចា All Skirt ចាដែលមាននៅក្នុងហាង Lethal Fashion សម្រាប់បងបងមនារីភ្ញៀវអតិថិជនទាំងអស់ចាដែលគាត់អញ្ជើញមកទិញនៅក្នុងហាងផ្ទាល់នឹងទទួលបានការបញ្ចុះតម្លៃ 35% ចា 35% ហ្នឹងអត់ចាំបាច់ថាអតិថិជនណាដែលគាត់មានកាត VIP ទេយើងអត់ផ្ដោតទៅលើរឿងហ្នឹងទេអញ្ចឹងឲ្យតើបងបងណាមួយដែលគាត់ទិញជាមួយនឹងសពតដែលមាននៅក្នុងហាង Lethal Fashion គឺគ្រប់ម៉ូតគ្រប់ style ទាំងអស់ចាគឺនឹងទទួលបានការបញ្ចុះតម្លៃ 30% ចារាល់ customer ចាដែលគាត់ដើរចូលមកក្នុងហាងចាទិញគ្រប់ម៉ូតដែលមាននៅក្នុងហាងចាគឺប្រភេទសពតយើងផ្ដោតទៅលើប្រម៉ូសិនហ្នឹងគឺផ្ដោតទៅលើសពតនឹងទទួលបានការបញ្ចុះតម្លៃ 35% ចាចឹងរុះរាន់ឡើងចាចំនួនដែលបច្ចុប្បន្នតម្លៃហ្នឹងគឺមានរយៈពេលកំណត់13 14 15ចា3ថ្ងៃហ្នឹងអញ្ចឹងទីថ្ងៃ16មកទិញអត់មានបច្ចុប្បន្ន35ឲ្យទេចាចាប់ហើយសមរោ24ផងអូនេះខ្ញុំមិនដឹងថារោតម្លៃ24ហ្នឹងមួយណាទេបងអធិស្ឋានណាបងលិនចាព្រោះតម្លៃប្រហាក់ប្រហែលគ្នាច្រើនណាស់ហើយនេះខ្ញុំអត់ចាំទេចាសមរោចាយើងបើកហាងនៅម៉ោង8កន្លះព្រឹកបិទនៅម៉ោង8កន្លះយប់
រ៉ូបដែលនេះខ្ញុំស្លៀកបាហានចាបានសុំមើលចុះរ៉ូបដែលនៅសល15 25អូចាំតិចសិនមើលខមមិនសិនចុះបើអត់កាតអូបើសិនជាប្រម៉ូសិនហ្នឹងខ្ញុំជម្រាបជូនហ្នឹងគឺអត់ផ្ដោតទៅលើកាតទេបងអត់កាតក៏ទទួលបានការបញ្ចុះតម្លៃ 35% នេះគ្នានិយាយទៅគ្រប់ភ្ញៀវមិនថាគាត់មានកាតឬក៏អត់មានកាតទេគឺនឹងទទួលបានការបញ្ចុះតម្លៃ 35% ទៅលើម៉ូតសម្ពុតទាំងអស់ប៉ុន្តែដោយឡែកសម្រាប់ទំនិញផ្សេងផ្សេងតើតើមានកាតនឹងទទួលបានការបញ្ចុះតម្លៃ 20% ចា៎ផែតាម app ផែផែនឹងទទួលបានការបញ្ចុះតម្លៃ 30% បងបងឯគាត់ comment តម្លៃ24ឬក៏តម្លៃអីផ្សេងកុំ comment ចឹងនេះខ្ញុំអត់ចាំទេចាព្រោះនេះខ្ញុំគ្រាន់តម្លៃមែនប៉ុន្តែនេះខ្ញុំអត់ចាំថា mode មួយណាមានតម្លៃប៉ុណ្ណាទេអ្វីដែលនេះខ្ញុំចាំគឺនេះខ្ញុំផ្ដោតទៅលើតម្លៃរូបដែលនេះខ្ញុំស្លៀកតែមួយគត់ចឹងបង comment ថាចង់មើលតម្លៃនេះតម្លៃនោះអធិស្ឋានផងណានេះខ្ញុំអត់ចាំទេចាអាច comment ជាពណ៌បានចាខ້ອຍគេមិញរ៉ូបដែលនេះខ្ញុំស្លៀកបាហាញគឺតម្លៃតម្លៃ49រ៉ូបដែលនេះខ្ញុំស្លៀកបាហាញបញ្ចុះទៅលើ VIP កានហើយនៅសល់$39ពីកាក់រ៉ូបខ້ອຍគេមិញគឺរ៉ូបមួយនេះបងរ៉ូបនេះតម្លៃ30បងលិនរ៉ូបដែលនេះខ្ញុំបាហាញខ້ອຍគេមិញហ្នឹងណាអានេះតម្លៃ30យើងបញ្ចុះតម្លៃឲ្យនៅសល់24ចាបញ្ចុះទៅលើ VIP card ណាបងលិនតើតមាន VIP card ទៅបញ្ចុះតម្លៃបាននៅសល់24ហ្នឹងបើអត់មានទេអត់បានទេបងចានៅតម្លៃពេញតើតបងមាន app PayPal នឹងទទួលបានការបញ្ចុះតម្លៃ 30% បន្ថែមទៀតចា66.66កន្លោ52កំងមួយ size S បានទេបងកន្លោអើកំពស់ស្តង់ដាចាកំពស់ម៉ូដែលចឹងបាច់នេះគេបងមួយសាច់ S បានហីចាអញ្ចឹងអស់ហើយនេះខ្ញុំខមមិនជូននឹងអស់ហើយណាសូមបន្តទៅទៀតចាអឺព្រោះ line រៀងយូរដែរចាមកបន្តទៀតចាជីរ៉ូបអឺចានេះម៉ូតខាងមុខចា៎ម៉ូតនេះគឺយើងស្លៀកធម្មតាបានចាមានចំនួនតែមួយពណ៌ទេខាងមុខវិញគឺបែបនេះចាអឺខ្លីមកកឆក់ឡកកន្លែងនេះខ្ញុំបង្ហាញហ្នឹងហើយមានចំនួនតែមួយពណ៌ទេខ្សែរូបប្រកបនៅក្រោមក្លៀកខាងស្ដាំជាប្រភេទសេកណាត់បែបស្តៀងជាមួយសេកណាត់ហ្វីដែរតែអានេះវាមិនមែនសេកណាត់ហ្វីគ្រាន់វាស្តៀងតម្លៃ19ចាមានតែមួយពណ៌ទេបញ្ចុះឲ្យនៅសល់$15ពីកាក់រ៉ូបដែលនេះខ្ញុំស្លៀកបាហាញមាន3ពណ៌មានពណ៌ទឹកបិចពណ៌ឈាមជ្រូកនិងពណ៌ផ្កាឈូកចាតម្លៃ49ដុល្លារបញ្ចុះទៅលើ VIP កានហើយនៅសល់$39ពីកាក់ម្សិលមិញនេះខ្ញុំអត់បានឡាយស្បែកជើងទេចាសង្ស័យវីដេអូដែលបងឃើញហ្នឹងពេលដែលខាងយើងខ្ញុំដាក់ sponsor ចេញទៅក្រៅចាព្រោះម្សិលមិញខ្ញុំអត់បានឡាយទេគឺនេះខ្ញុំកេងនៅមន្ទីរពេទ្យចាញ៉ាំក្តាប់ប្រៃពុលអត់បានឡាយទេចាបងច្រឡំហីចាហ្នឹងហើយអូនមើលអត់ច្បាស់ផងចាបងលិនចឹងអាចធ្វើការកំងជាមួយនឹងម៉ូតនឹងបានណារូបដែលនាងខ្ញុំស្លៀកបាហាញគឺបញ្ចុះតម្លៃទៅលើ PayPal និងកាតសមាជិកចាហើយផែតតនចេញមកក្នុងហាងផ្ទាល់ទៅបានទទួលការបញ្ចុះតម្លៃចាឥឡូវសូមធ្វើការបង្ហាញជាមួយនឹងម៉ូតបន្តទៀត
អូអត់មានបន្តទៀតផងអស់ហើយអស់អីប្រហែងឯងពោះ9ម៉ូតថ្ងៃហ្នឹងអត់បាន10ម៉ូតទេប្រហែងតែ9ម៉ូតទេចាសូមមើល comment ឲ្យអស់ម្ដងទៀតសិនសម្រាប់រ៉ូបដែលនេះខ្ញុំស្លៀកប្រហែងចាគឺតម្លៃ49បញ្ចុះតម្លៃទៅលើ VIP card 20% នៅសល់39ដុល្លារ2កាក់រ៉ូបដែលនេះខ្ញុំស្លៀកប្រហែងគឺមានចំនួន3ពណ៌ពណ៌ផ្កាឈូកទឹកបិកម៉ៅនិងពណ៌ឈាមជ្រូកចាចាសូមមើលពណ៌ឈាមជ្រូកចាអរគុណចាឥឡូវសូមបង្ហាញពណ៌ឈាមជ្រូកម្ដងទៀតមុននឹងធ្វើការបញ្ចប់វីដេអូឡាយអញ្ចឹងសូមជម្រាបម្ដងទៀតរ៉ូបនេះខ្ញុំកំពុងតែស្លៀកឈរឡាយឥឡូវហ្នឹងមាន9មានចំនួន9ពណ៌ផ្កាឈូកមានតែ1ទេគឺទំហំ L ពណ៌ទឹកបិចនេះគឺមាន3ទំហំមាន SML មានតែ3រ៉ូបទេពណ៌ឈាមជ្រូកគឺមានចំនួន5រ៉ូបអញ្ចឹងសរុបមក9រោគប៉ុន្តែនេះខ្ញុំមិនដឹងថាពីដើមទីរហូតដល់ឥឡូវនេះនៅសល់ប្រមាណទេព្រោះនេះខ្ញុំកំពុងតែឈរឡាយហើយខាងក្រុមការងារគាត់ជាអ្នកដាក់ខំងជូននេះគឺសុទ្ធសឹងតែជាប្រភេទរោគ brand ដែលមាននៅក្នុងហាងចាគឺយើងនាំចេញពីហាងហើយយើងនាំចូលពីខាងប្រទេសថៃមកវិញចាពីខាងក្រុមហ៊ុន luxury ចាដែលផលិតនៅរបស់ brand ណាចាដែលចេញម៉ាកមកគឺស្អាតសាច់កណាត់អីគឺយូរស្អាតទាំងអស់ចានេះពណ៌ឈាមជ្រូកចាអ្ហ៎យាយទៅរោមហ្នឹងគឺស្អាតគ្រប់ពណ៌ប៉ុន្តែបើពណ៌នេះខ្ញុំឆ្លាញ់ជាងគេហ្នឹងពណ៌ឈាមជ្រូកមួយពណ៌ទឹកបិចហ្នឹងតែម្ដងពូពាក់ចេញមកឃើញសាច់ឡើងសចាឲ្យម៉ូតខាងក្រោយគឺ simple បែបហ្នឹងចាខ្សែហ៊ូតប្រកបនៅខាងក្រោយហ្នឹងហើយវាមានឆៃចាឆៃហ្នឹងក៏អត់ឆៃខ្លាំងដែរគឺប្រវែងនេះឆៃតែមកចាហៀងទេចាអានេះនេះខ្ញុំស្លៀករៀងអលងអលងដោយសារនេះខ្ញុំស្រកកឡោពេកឈឺហ្នឹងចាស្រកថែមទៀតទេឥឡូវហ្នឹងចឹងចាឥឡូវសូមបញ្ចប់វីដេអូឡាយត្រឹមប៉ុណ្ណឹងតែម្ដងចាសូមអរគុណដល់បងប្អូនដែលតែងតែតាមដានជាមួយនឹងវីដេអូឡាយពីខាង Page Little Fashion ក៏ដូចជាការគ្រប់គ្រងជាមួយនឹងហាង Little Fashion ទាំងអស់គ្នាចាអាចធ្វើការកម្មងភ្លាមៗបានព្រោះរ៉ូបដែលឡាយនឹងគឺជារ៉ូបម៉ូដថ្មីចាដែលនាំចូលពីខាងប្រទេសថៃផងដែរជាប្រភេទយើងនាំចូលពីខាងកន្លែងផលិតនៅរបស់ម៉ាកចាលុចស៊េរីនឹងគឺសាច់កណាត់ចេញមកគឺ perfect តែម្ដងចាចាឥឡូវនេះសូមអរគុណសូមជម្រាបលាតាមដានជាមួយនឹងអ្នកខ្ញុំនៅម៉ោង7កន្លះល្ងាចនេះទៀតចាជម្រាបលាត្រឹមប៉ុណ្ណេះតែម្ដង